អើយតើឃើញមុងគេនំនងនៅពួនតែពីក្រោយខ្នងលួយសុំលឹងតែមកខ្ញុំយើលួយសុំលឹងតែមកខ្ញុំតើខ្ញុំខ້ອຍកើតឬអីបានជាអ្នកចាប់អារម្មណ៍នំខ្ញុំរឹងខ្លួនណាខ្លៃបើមើលចំខ្ញុំក៏មិនថានីមើលក្លាប់កាប់ណាហាក់ដូចជាភ្នែកមន់ព្រៃយើហាក់ដូចជាភ្នែកមន់ព្រៃមើលខ្ញុំរូបរាងយ៉ាងណាស្នេហាឬខ្លាចណាថ្លៃគុំមិនប្រក៏មិនសើអន់ខ្ញុំនៅពូម៉ាយរູ້សែនសប្បាយចិនរាល់ថ្ងៃគ្មានកិនទូប្រឹងផ្លុំញុំញុនលុយកាំខ្វះចាយសប្បាយនឹងទ្រពធនរូបខ្ញុំក៏ល្អស្រីស្រីនឹងភីតាមស្នេហ៍